ៀបចាស់កូនសូមអរគុណនៅថ្ងៃនេះជាពិសេសថ្ងៃបរិសុទ្ធដែលកូនមានឱកាសនឹងថ្វាយបង្គំព្រះអង្គសិក្សានៅព្រះបន្ទូលរបស់ព្រះអង្គហើយជាពិសេសជាខែអបអរសាទរដល់បងស្រីទាំងពីរក៏សូមព្រះនៅជាម្ចាស់ដែលប្រទានជីវិតដល់គាត់សូមព្រះអង្គបានបន្តជីវិតនេះឲ្យបានយូរអង្វែងដើម្បីជាម្លប់ដល់គ្រួសាររបស់គាត់នីមួយនីមួយហើយជាពិសេសសូមឲ្យមានសុខភាពនិងកម្លាំងពលំពេញជាបរិបូរណ៍និងប្រាជ្ញាមកពីទ្រង់ដើម្បីជួយផ្ដល់គំនិតនិងយោបល់ដល់កូនចៅដែលនៅក្រោមបន្ទុកកូនសូមអរគុណទ្រង់ហើយជាពិសេសនៅម្ហូបចំណីដែលបងប្អូនបាននាំមកនេះក៏សូមព្រះអង្គញែកម្ហូបចំណីជាបរិសុទ្ធសម្រាប់រូបកាយក៏ដូចជាព្រលឹងវិញ្ញាណកូនអរប្រគល់ទ្រង់សព្វកាលទាំងនេះទូព្រះបង្គំទូសំនៅក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទ Happy birthday to you Happy birthday to you Happy birthday HappyGod blessing to you. Hey. ថ្ងៃនេះជាថ្ងៃទឹកខែ5ខែ4ទី28ឆ្នាំ2024 Birthday អូសអែមហើយនឹងម៉ារូសាអាយុ18ឆ្នាំអាកិនប្រអងឥឡូវមានអូខេមានមហោបាហាខ្ញុំអត់ទាន់ដល់ក្មេងផងអត់ទាន់ដល់ក្មេងអូខេអូខេមានមហោបាហាមាននំចំណីអាយអើយអ្នកទាំងពីរមានអាយុវែងសុខភាពល្អអូខេព្រះអង្គប្រទានឲ្យហើយខេកហ្នឹងអូខេបងស្រីបងប្រុសខាងនោះហើយអត់ទាន់បានថតទាំងអស់គ្នាមួយផងថតទាំងអស់គ្នាសិនណាអើមកចូលពីអូខេថតជុំគ្នាមកប៉ោះសិនហ៎អេថតជុំអ្នកគ្នាសិនអារឿងខេកតាមក្រោយអូខេចាំហើយទៅមកទៅជួមកលោកគ្រូសុំសុំជួយមកចិត្តមកសុំបានលោកអត់មួយពីរបងតែលោកនៅតែអត់ដល់អើនៅបងស្រីបងឡើងមកមុខបងនោះអូឡើងមកមុខបងអឺ That's good ហើយអស់ហេអស់យើងខ្ញុំទៅអូខេអត់ទៅកណ្ដាលទៅបាទអូនិយាយថតទៅខាងនោះដូចមើលឃើញច្បាស់ជាងអ្នកថតមើលឃើញទាំងអស់បងអូខេឥឡូវខ្ញុំបិទវីដេអូសិនខ្ញុំថតពេញជាអូខេនេះព្រះតូចបាយបាយខាងនេះតូចទៀតហើយដាងទេអត់បាយក្តាំងខ្ញុំមិនបាច់ទេណាស់ដល់តែឡែកមកណាឲ្យបាត់ទៅខេអានេះមហូបអាហារច្រើនមកអូនអូបងបងបងឃើញអូយមកតែតោកមកយ៉ាតែមិនមានទូរស័ព្ទមកខ្ញុំចូលទូរស័ព្ទមកញ៉ាំស្មានបាយនេះប្រៃនឹងទូរស័ព្ទនឹងសមត្ថភាពជញ្ញាំមិនបានទេត្រីចានុក្មៃអស់ទៅនឹងប្រៃទៅវិញដាក់ម្ដងមកប្រៃបាយប្រៃមកតែចឹងតែចឹងបានហើយអូខេថ្ងៃអាទិត្យក្រោយពីស្វាយមង្គមមកហើយយើងជួបជុំគ្នានៅហ្វាយសៃរុង
ដើម្បីប៊ឺស្ដេម៉ាក់រូសាហើយនឹងបងស្អែមនេះ2នាក់ហើយខែ4ទី28ឆ្នាំ2024ឥឡូវបងប្អូនកំពុងចាប់មុខហាទូទៀនតិចបានបងលក់កំច្រើនតិចអូខេមកយ៉ាងជួយលក់ច្រើនខ្លួនព្រះអង្គហើយថ្ងៃនេះថ្ងៃ birthday បងស្អែមហើយនៅក្នុងម៉ាក់រសាឥឡូវលោកនេះនៅថ្ងៃទឹកហើយ4ទី27លេខប៉ុន្តែអត់អីទេនៅក្នុងកែ4ឡើយទេហើយបងប្អូនយើងមកចាប់មកមកទូទានចូលព្រះអង្គទានពរឲ្យទាំង2មានអាយុវែងដំណើរប្រាជ្ញាពេលវេលាសម្រាប់សង្ការថ្វាយព្រះអង្គជាពិសេសសុខភាពល្អអរគុណបងជួយប៉ះតាមលួយអស់ហើយបងអើយ